ជម្រាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបនាងខ្ញុំសាជាថ្មីជាមួយនឹងវីដេអូថ្មីថ្ងៃនេះនាងខ្ញុំបង្ហាញពីការធ្វើនំប៉័ងត្រីខបាត់តេនចាតោះម្ដងពីគ្រឿងផ្សំនិងរបៀបចម្អិនទាំងអស់គ្នាដំបូងយើងត្រូវការដាក់ខ្ទះឲ្យក្ដៅដាក់ប្រេងឆាបន្តិចមកណាបងប្អូនចាបន្ទាប់មកយកខ្ទឹមសយើងនឹងចិញ្ច្រាំរួចរលីងឲ្យវាឡើងក្រហមចឹងបន្តិចមក ចាបន្តពីខ្ទឹមសរលីងបានឈ្ងុយក្រហមបានល្អបែបនេះហើយនាងខ្ញុំនឹងដាក់ខខកំប៉ុងចំនួន1កំប៉ុងនាងខ្ញុំប្រើខខកំប៉ុងបែបនេះណាបងប្អូនចាបន្ទាប់មកយើងឆាវាបន្តិចមកចាបន្ទាប់មកនាងខ្ញុំដាក់ស្ករសបន្តិចរោឌីបន្តិចប៊ីចេងបន្តិចណាបងប្អូនចាថែមទឹកត្រីបន្តិចនិងប្រេងខ្យងបន្តិចផងដែរឲ្យវាចាប់ជាតិគ្នាបានល្អចាបន្ទាប់មកយើងច្របល់ឲ្យវាបែកសាច់ត្រីហ្នឹងណាចាព្រោះយើងយកទៅលាបជាមួយនំប៉័ងចា តោះមកទៅវាពុះកោច្របល់បែបនេះមកយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមបន្តិចណាបងប្អូនចាឲ្យវាឡើងឈ្ងុយចាបន្ទាប់មកអាចដួសទឹកបានហើយចារួចរាល់ចាបងប្អូនបើបងប្អូនចង់ដឹងពីរបៀបធ្វើជ្រក់នាងខ្ញុំមានបង្ហាញនៅវីដេអូមុនណាបងប្អូនអាចចូលទៅមើលបានចានេះនាងខ្ញុំមានប៉ាតេទឹកជ្រក់ប៉ាតេចៀនមានជីរណាមានគល់ខ្ទឹមមានត្រសក់មានម្ទេសឆាមានប៊ឺនិងជ្រក់ណាបងប្អូនចាហើយនំប៉័ង ចាបងប្អូនបន្ទាប់មកនាងខ្ញុំធ្វើការជ្រៀកនំប៉័ងបែបនេះណាបងប្អូនចាជ្រៀកវាជា2បែបនេះមកចាបន្ទាប់មកធ្វើការលាបប៊ឺចាលាបប៊ឺឲ្យវាចូលខ្សងខាងបានល្អអញ្ចឹងណាបងប្អូនចាឲ្យគ្រប់ជ្រុងបែបនេះអញ្ចឹងមកចាបន្ទាប់មកនាងខ្ញុំបន្ថែមជាមួយនឹងទឹកខទឹកត្រីខកំប៉ុងដែលយើងបានធ្វើមិញណាបងប្អូនចាលាបវាឲ្យគ្រប់សព្វបែបនេះមកចាបន្ទាប់មកបន្ថែមជាមួយត្រសក់ជីរណា ខ្ទឹមចាដាក់ជាមួយនឹងប៉ាតេទឹកជ្រូកប៉ាតេចៀនចារបៀបធ្វើនេះគឺងាយងាយហើយមានរសជាតិឆ្ងាញ់និងមានអនាម័យមែនតើបងប្អូនចាកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាចាបន្តមកបន្ថែមជ្រក់អញ្ចឹងទៅណាតាមចំណងចំណូលចិត្តបងប្អូននាងខ្ញុំបានដាក់ម្ទេសបន្តិចដែរចាឲ្យមានរសជាតិឆ្ងាញ់ណាចានេះរួចរាល់ហើយនំប៉័ងប៉ាតេត្រីខរបស់នាងខ្ញុំ នាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់នាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាសូមឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អបងប្អូនទាំងអស់គ្នាកុំភ្លេច Subscribe ឆានែល YouTube របស់នាងខ្ញុំអ្នកមួយផងណានាងខ្ញុំស្រីលក្ខសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ